ហើយកូនអញគិតមើលថាឲ្យទៅទៅដល់កន្លែងណាមនុស្សផ្អើលទៅហ្នឹងបាទចាគឺថាលោកប៉ាន់ខ្ញុំថាលោកអ្នកមានបុណ្យបាទថ្ងៃខ្ញុំថាអ្នកមានបុណ្យដូចតែចាស់ចាស់ថាតាស្ដាច់បកូនណាស្ដាច់ជាងទៅណាគឺមេឃស្ទុំហ្មងបាទមេឃស្ទុំហើយអ្នកណាដែលបានរិះដែលបានខេងបកូនណាស្ដាច់លោកជាងគឺរិះនឹងអ្នកមានបុណ្យហើយបាត់ជួបអ្នកមានបុណ្យបាត់និស័យហើយខ្ញុំគិតថាខ្ញុំមកបានដង6ដងទាំងលើកហ្នឹងបានថាជួបលោកជន់មីសុំកាន់តិចជន់អ្នកមីងមកលើកទី1តាំងពីពេលណាលើកទី1ហ្នឹងល្បីបាកន្លះឆ្នាំអូបានកន្លះឆ្នាំហើយបានអ្នកមីងជើញមកហ្នឹងហើយខ្ញុំមក3 4ខែមកទៀត3 4ខែមកទៀត3 4ខែខ្ញុំមកទៀតខ្ញុំថាអូព្រះអង្គម្ចាស់ហើយបើព្រះអង្គពិតជាអ្នកមានបុណ្យថ្ងៃណាមួយខ្ញុំនឹងឃើញប្រកាយត្រង់ដោយភ្នែកទល់នឹងភ្នែកប៉ុន្តែបើមក5ដងហើយអត់ជួបខ្ញុំនៅតែព្យាយាមជាលើកចុងក្រោយបាទមកទាល់តែជួបឥឡូវជួបហើយម្ដងនេះគឺបែរតែមានជួបមានគ្រៀងនិចកម្មកកក៏នៅចាំជួបដែរជួបហើយបងវិញដងទាំងហ្នឹងហើយបាទបើឯងដឹងហើយបាត់សួរថាដេញបន្តាមួយថែមរូបចាត់មលីមួយគឺថាពួកឯងទៅឆ្ងាយពីជីវិតខ្ញុំហ៎មកហៅលោកខ្ញុំចាត់មលីមើលពួកម៉ាម៉េចព្រះលោកអ្នកមានប៉ុនឬព្រះអង្គម្ចាស់បានមនីបាទលោកតែបន្តាមួយខ្ញុំព្រៃរូបព្រះអង្គម្ចាស់ចាន់មនីនឹងព្រះលោកអ្នកមានបុណ្យបាទហើយមកព្រៃចាន់មនីនេះខ្ញុំដេញតែយ៉ាងលឿនដល់ពេញទេនៅស្រុកខ្មែរអសោអារអសោច្បាស់បាទបាទបលៃច្បាស់បលៃសង្ស្ក្រឹតច្បាស់សង្ស្ក្រឹតខ្មែរច្បាស់ខ្មែរអញនិយាយចាន់មនីមកដល់ហ្នឹងបាទខ្ញុំនិយាយថាខុសមួយដល់ហើយចាដល់និយាយថាអង្គតែបន្តាជាមួយមកខ្ញុំព្រៃខត់ព្រះអង្គមកស្លាកព្រះមានបុណ្យបាទបាទនិយាយចែតែនិយាយថោកខ្ញុំបាញ់ទៅលឿនតែញ៉េហើយជួយតិចឲ្យក៏មិនយកដែរនិយាយមកកាន់ព្រះលោកអ្នកមានបុណ្យខោបាទបាទលោកមុនទៅកន្លែងណាផ្អើទាំងនគរព្រះអង្គជាព្រះសង្ឃយើងមិនជាព្រះសង្ឃលោកព្រះលោកអ្នកមានបុណ្យថ្ងៃយើងទៀតនិយាយឲ្យច្បាស់និយាយថោកបាញ់ទៅវិញមិនធ្វើទៅថាអរគុណបាយបានច្រើនមែនទេមិញបាយបាននេះអានេះចូលសាយើងដែរញីមាញ់ទៅចូលសាកំប៉ុងឆ្នាំងនេះអស់70ម៉ឺនអូអាគ្រឿងចាគ្រឿងនេះមួយបាទឥឡូវមួយហូបស្គាល់គាត់ខ្ញុំម្ដងគាត់គាត់គេមិនសាក់មើលមើលអរគុណច្រើនចាហូបអត់ហូបអត់ហូបហូបទៅហូបទៅឆ្ងាញ់ម៉ោងណាស់នឹកឃើញអស់ម៉ោងហ្នឹងយាយអូនឯងគាត់មកបាយមីអ៊ំមិញអ៊ំដល់តែមួយឆ្នាំហូបច្រើនឆ្ងាញ់ណាស់ឆ្ងាញ់អូអាមកតន់យ៉ាងមកតន់នៅសារផប់បាយអស់ហើយសារផប់ប្រាប់ផប់ប្រាប់ប្រសាងឆ្ងាញ់នេះប្រហុកនេះតែចិត្តប្រហុកគេមកតែឥឡូវនិយាយរឿងនិយាយរឿងរឿងនេះម្ដងនិយាយរឿងបានជួបអងចាន់វិនីនៅនៅខ្ញុំមក5ដងបាទអត់ដាជួបទេម្ដងនេះគឺជួបមានបនពោះណាស់អូមកជួបហើយហ៎មក5ដងចាប់តែមកម្ដងហ្នឹងឯងដែលលោកនៅវត្តបាទបាទឯងខ្ញុំប្រាប់ខ្ញុំនិយាយទៅខ្ញុំមកម្ដងស្រាប់ខ្ញុំឡើងបួងសួងហើយមេឃភ្លៀងកូនប្រុសខ្ញុំថាមេត្តាតែភ្លៀងខ្លាំងមកទៅអរួចទេតែហ្នឹងអត់បានធ្វើស្ពានណាបាទឯងខ្ញុំប្រាប់កូនណាកូនតោះអត់អីទេព្រះលោកអ្នកមានបុណ្យបារមីវត្តទទួលម៉ែបាទឯងភ្លៀងទៅទៅភ្លៀងប្រន់មិនប៉ុណ្ណេះមកតើប្រហែលជាមកឈូហ្នឹងក៏រាំងបាត់បាទថ្ងៃមិនបានវិស័យខ្ញុំនិមិត្តឃើញលោកតាំងពីលោកអត់ទាន់ល្បីអូអត់ទាន់មកដល់និមិត្តជិតអូការទាន់ល្បីមិនក៏នេមីងអាចនិមិត្តឃើញលោកនិមិត្តឃើញក្នុងសបិនចាលោកមុនទៅផ្ទះខ្ញុំ5ដងនៅលើអាសនៈខ្ញុំបាទដល់តែពេលលោកមុនមកលោកចាប់ដើម
់ល្បីហើយលោកមុនទៅ3ដងទៀតក្នុងផ្លូវញៀនជាមួយលោកអ៊ុសួងបាទចាហើយខ្ញុំប្រាប់ថាលោកអ្នកមានបុណ្យគាត់ប្រកាសហើយលោកខ្ញុំមកប្រាប់ដង6ដងទៅនឹងឯងបាទដូចនឹងឯងដែលបានជួបលោកហើយខ្ញុំសប្បាយចិត្តរហូតដល់មកសៅរ៍ដល់សប្បាយចិត្តហើយខ្ញុំប្រាប់ថាលោកព្រះអ្នកមានបុណ្យឥឡូវមួយគិតមើលថាវត្តអាមមួយឆ្នាំយើងនឹងលោកដល់ប្រមលោកសំដែងធាត់ថាឲ្យកាន់ប្របីនេះខ្មែរឲ្យបានអូនឯងឃើញទេស្អើលើពិភពលោកមកប្រទេសណាក៏មកតែងស្លៀកតែងរបៀបបុរាណដែរបាទចឹងបានខ្ញុំជឿថាលោកអ្នកមានបុណ្យចាលោកអ្នកមានបុណ្យលោកសច្ចៈធម៌បាទហ្នឹងហើយជឿកន្លែងហ្នឹងជឿថាបាទហើយអូនគិតមើលថាលោកទៅកន្លែងណាផ្អើកន្លែងខ្ញុំបាទហើយប្រវត្តិសាស្ត្រឲ្យតែងបុណ្យមីបោជីឲ្យប្រសាបោជីនោះប្រហែល10000នាក់300000នេះក៏ប្រហែលបុណ្យបុណ្យប្រសាបោជីហ្នឹងឲ្យវាចិត300000ណា300000នាក់ប្រវត្តិសាស្ត្របាទតែកូនអញគិតមើលថាឲ្យទៅទៅដល់កន្លែងណាមនុស្សផ្អើទៅឯងបាទចាគឺថាលោកបានខ្ញុំថាលោកអ្នកមានបុណ្យបាទថ្ងៃខ្ញុំថាអ្នកមានបុណ្យដូចតែចាស់ចាស់ថាតាស្ដាច់បកូនណាស្ដាច់ជាងទៅណាគឺមេស្ទុនម៉ៃបាទមេស្ទុនហើយអ្នកណាដែលបានរិះដែលបានខេងបកូនណាស្ដាច់លោកជាងគឺរិះនឹងអ្នកមានបុណ្យហើយបាត់ជួបអ្នកមានបុណ្យក្នុងបរិស័យហើយខ្ញុំគិតថាខ្ញុំមកបានដង6ដងទាំងលើកហ្នឹងបានថាជួបលោកជន់មីសុំកម្មតិចជន់ឯមីងមកលើកទី1តាំងពីពេលណាលើកទី1ហ្នឹងល្បីបាកន្លះឆ្នាំអូបានកន្លះឆ្នាំហើយបានមីងជឿមកហ្នឹងឯងខ្ញុំមក3 4ខែមកទៀតបាទ3 4ខែមកទៀតបាទ3 4ខែខ្ញុំមកទៀតខ្ញុំថាអូព្រះអង្គម្ចាស់ហើយបើព្រះអង្គពិតជាអ្នកមានបុណ្យថ្ងៃណាមួយខ្ញុំនឹងឃើញប្រកាយត្រង់ដោយភ្នែកទល់នឹងភ្នែកប៉ុន្តែបើមក5ដងហើយអត់ជួបខ្ញុំនៅតែព្យាយាមជាលើកចុងក្រោយបាទមកតោះតែជួបឥឡូវជួបហើយម្ដងនេះគឺបែរតែមានខ្ទួងមានគ្រៀងនិចក្រុមកកក៏នៅចាំជួបដែរចាំជួបហើយ6ដងទាំងហ្នឹងហើយប៉ិនខ្ញុំជួបលោកក្នុងសបិន5ចាំដងបានលោកមួយមកលោកជួបក្នុងសបិនក្នុងអាសនៈជួយមកដែរចាជួបលោកទៅមានមកលោកមានមកតាមប្របីហើយបាទបានខ្ញុំលោកនេះទៅតែខ្ញុំបាទបាទអង្គកាន់អង្គទៅប្រចាំនីលោកអ៊ុសួងនិងលោកអ៊ុសានមុនតែតែខ្ញុំបីព្រះអង្គហ្នឹងអូសត្វតអ្នកខ្លាំងខ្លាំងហ្នឹងហើយហើយនិយាយទៅប្រកាសវិជ្ជាធនណាបាទបាទទៅដល់លោកខ្ញុំអុយលើសាឡុងចឹងលោកពងចេះលោកហៅខ្ញុំថាមេត្តាខ្ញុំថាមិនហៅខ្ញុំមេត្តាចឹងព្រះអង្គបាទនិយាយឆ្លាប់ទៅក្នុងមួយគ្នាបាទបាទបានខ្ញុំថាថ្ងៃមួយពេលមួយវេលាមួយខ្ញុំនឹងបានជួបព្រះអង្គចាស់ពិតប្រកបដែរបាទពិតដែរថ្ងៃនេះខ្ញុំទៅប៉ុណ្ណាក៏អត់ទៅដែរថ្ងៃនេះដល់ពិត 100% ហ្មងមាននិស័យតាំងពីនៅក្នុងសបិនហើយសបិនហើយសបិនហើយស្រាប់ទុំលោកបាទបាទអាចដឹងអាចការកសាងបច្ច័យដីធ្វើអំពីថ្មបាយក្រៀបទឹកខ្មុំហ្នឹងស្វាយលោកគេសកសនហ្នឹងខ្ញុំសបិននិមិត្តឃើញ9ឆ្នាំមុនបាទ9ឆ្នាំមុន9ឆ្នាំមុនណាខ្ញុំទៅអង្គរខ្ញុំទៅអង្គរធំមានប្រាសាទធ្វើអំពីបាយក្រៀមមួយគេថាប្រាសាទរបស់ស្ដេចខ្ញុំទៅថ្វាយអង្គមដល់ពេលលើលោកមានសន្តិការថាធ្វើបាទបច្ច័យដីអំពីថ្មបាយក្រៀមអំពីទឹកខ្មុំហើយនឹងថ្វាយលោកយាយស័កសខ្ញុំថាអូ9ឆ្នាំមុនខ្ញុំសុបិនឃើញព្រោះក្នុងប្រាប់ថានឹងមានប្រសងមួយអង្គដែលចាញ់មកកសាងហើយការដែលលោក
ហើយខ្ញុំសួរថាកសាងឡើងម៉េចបើសិនជាធ្វើពីថ្មបាយក្រៀមនឹងទឹកខ្មុំបពុស្នងការលោកប្រាប់ខ្ញុំថាធ្វើដោយបុណ្យបារមីរបស់លោកបពុស្នងការអ្នកឈរមុខធ្វើជាមួយលោកបារមីបាទមិនចេះតែកាត់តែអាយអាយមិនទេខ្ញុំនិមន្តខេងនិមិត្តខេងពិតអូនពិតមានហេតុខ្ញុំឆ្លៅឆ្លងគ្នាអញ្ចឹងថាបពុស្នងការឈរធ្វើជាមួយបារមីរបស់អង្គតសុខហ្នឹងហើយខ្ញុំដល់ពេលការឆ្លងស្ពាននេះបននេះខ្ញុំអត់បានមកទេពេលនោះខ្ញុំកំពុងឈឺដល់ប្រហែលជាមួយខែមុនខ្ញុំមកខ្ញុំមកខ្ញុំប្រាប់ថាអ្នកណាមានទុកមានសោកមានភ័យឈឺស្កាត់ក្នុងវិបត្តិសង្សារនាំគ្នាមកឆ្លងស្ពានហ្នឹងឯរួចព្រោះស្ពាននេះមានញៀនខ្ញុំមកឈរមានញៀនគឺញៀនស្ដាច់បញ្ចុងនេះញីឈ្មោលហ្មងខ្ញុំថាកូនកូនឯងមានឱកាសគឺមកឆ្លងស្ពានហ្នឹងឯរួចអាចារ្យណាដាក់ស្ពានចំឡងដាច់ចំឡងគ្រោះចំឡងកម្មខ្ញុំប្រាប់កូនស្រីខ្ញុំមកខ្ញុំថាកូនបើមានឱកាសមកឆ្លងស្ពានបងម្ចាស់គ្រូចាំនេះលោកធ្វើម៉ែមកហើយមកអត់ជួបលោកប៉ុន្តែស្ពាននោះមានញៀនស្ដាច់ប្រជុំនេះមានញៀនតែធ្វើអត់មានញៀនទេអូនណាលោកបងមិនគួយតែធ្វើមានញៀនទេតែស្ពានលោកកសាងនេះគឺមានញៀនប៉ិតប្រកបចាមានប៉ិតប្រកបមកឲ្យសប្បាយចិត្តណាស់មួយថ្ងៃនេះសบายចាមានជើញមកតាំងពីពេលណាដែរខ្ញុំដំណើរចេញពីភ្នំពេញចាក់ខ្ញុំនៅអីពោចតង់ខ្ញុំចេញមកនៅម៉ោង9ព្រឹកចាមកដល់អណ្ដែងចូលសាកំពង់ឆ្នាំងទិញមាសទិញពេជ្រហ្នឹងអូនខ្ញុំមកពាក់តាឥឡូវមាសពេជ្រស្រួលតែទិញអស់តែមួយលានពាក់ឯងក្រុមម៉ូតចានេះទិញចុះតើមីងថ្ងៃនេះមូលហេតុអីបានដឹងថាមកអឹមព្រះអង្គនៅកងនៅព្រះនិយាយតាមទស្សនវិទ្យាធរកូនស្រីខ្ញុំម្សិលមិញគាត់មកហើយគាត់ប្រាប់ខ្ញុំទៅជាគាត់អត់បានមកស្រាប់តែងាកឡើងគាត់ទៅផ្ទះខ្ញុំថាម៉ែម៉ែស្អែកខ្ញុំទៅវត្តខ្ញុំសួរថាទៅវត្តណាកូនទៅវត្តណៃព្រះអង្គម្ចាស់ច័ន្ទមណីអើទៅទៅកូនម៉ែដូចចង់ម៉ែចង់ទៅស្រាប់តែកូនថាម៉ែចាំមិញខ្ញុំសួរប្តីខ្ញុំសិនហើយខ្ញុំថាអើបើអបនិស័យប៉ុនមានកូនគេមកជូនទៅហ៎បើអត់មានស្រាច់និស័យប៉ុនទេបាទដល់ហើយកូនក៏ថាមកឯងទៅពិភពតិចទៅខ្ញុំក៏ឡើងធ្វើមហោមហានឹងទៅដល់ទៅពេលមកដល់ដាច់ចូលកំពង់ឆ្នាំងពួកខ្ញុំមកប្រាប់ដល់អត់ជួបលោកខ្ញុំចូលកំពង់ឆ្នាំងស៊ើបដំណឹងសិនតើលោកនៅវត្តអត់បាទហើយទេទៅសួរអ្នកលោកនឹងគេថាលោកនៅវត្តតែលោកមកប៉ុនវត្តចិត្តវត្តលោកហ្នឹងខ្ញុំថាអាយ៉ាប៉ុនអញមានណាពេលនេះក្បៅកូនម៉ែតោះគាត់ទិញគ្រឿងអលង្ការហ្នឹងអស់700,000ខ្មែរយកមកពាក់អាណានៃតំងទៅជួបព្រះលោកដាក់មានប៉ុនហើយចាតែបានជួបលោកសិទ្ធិឲ្យមានសិទ្ធិឲ្យមានរិទ្ធឲ្យជាពួកខ្ញុំជឿប៉ិតថាលោកដាក់មានប៉ុនខ្ញុំចាខ្ញុំគាត់ដឹងថាលោកមេត្តាករុណាសណ្ដោះប្រោះអស់អ្នកដែលមានសេចក្តីទុក្ខសោកវេទនារូបគៀបជីធិតែការដែលជឿរបស់ដែលញាតញោមពុទ្ធបរិស័ទជឿលើប៉ុនបារមីរបស់លោកតែជឿដោយការគោរពខ្ញុំជឿដោយការប្រមាថក៏អត់បានដែរអត់បានទេប៉ុននឹងលោកមិនថាអីទេប៉ុន្តែបើយើងជឿក្នុងការប្រមាថអត់បានសម្រេចទេណាអូនណាអត់បានសម្រេចទេការជឿនឹងការប្រតិបត្តិរបស់យើងចាយើងជឿប្រតិបត្តិហើយលោកអត់តាំងខ្លួនលោកជាអីទេប៉ុន្តែគាត់ដឹងថាដែលយើងជឿលោកថាលោកព្រះអ្នកមានប៉ុនមកជួយយើងហើយឲ្យរួចឲ្យលឺពីដំណឹងការគោរពប្រតិបត្តិពុទ្ធសាសនាយើងជឿក្នុងការគោរពទេយើងបានប៉ុនហើយខ្ញុំជឿតែប៉ុណ្្នឹងហើយស្រាប់ជឿលោកព្រះអង្គព្រះច័ន្ទមណីជឿលោកហើយស្រាប់ទៅវិញចាក់តុយលេខត្រូវបាន $10,000ស្រាប់តែចាក់ទៅវិញចាញ់អស់បន្ទោសខាងលោកលែងប្រកែនឹងបាបហើយមូសាហើយអត់ឲ្យមានអញ្ចឹងទេតែខ្ញុំចង់បានសេចក្តីសុខ
ចង់ឲ្យកូនចៅមានបញ្ញាកណ្ណាមានបញ្ញាមានសុខឯអ្វីអ្វីគឺមានទាំងអស់ចឹងសម្រាប់ខ្ញុំណាក្មួយចាត្រឹមត្រូវចាសម្រាប់ខ្ញុំគឺអញ្ចឹងចាចង់បានឲ្យមានបញ្ញាចង់ឲ្យមានសេចក្តីសុខហើយចង់ឲ្យបានរួចចាក់ទុកចាសូមឲ្យបុណ្យកុសលដែលខំបំពេញហ្នឹងទឹកមិនខ្ញុំថាអ្នកណាម្នាក់ថាខ្លួនមិនមានវិរៈខ្ញុំអត់ជឿទេបើហោះអើយកើតមកនៅក្នុងផ្ទៃម្ដាយម៉ោងណាគឺមានកម្មវិរៈម៉ោងហ្នឹងហើយអូយើងអង្គុយជញ្ជក់តងសក់ម្ដាយម្ដាយយើងទៅយករបស់គេទៅលក់បំបត្តិគេបានណេះស្នួលនៃអំពើបាបដែលម្ដាយឲ្យយើងតាំងពីនៅក្នុងយើងនៅក្នុងពោះម្ដាយហើយយើងកើតមកហើយយើងខំសន្សំមើលណាក្មួយខ្ញុំប្រាប់កូនណាកូនមួយថ្ងៃបានសន្សំមកក្រមកទ្រងធំអញ្ចឹងសន្សំបានមួយថ្ងៃតែមកក្របល្ងក៏បានដែរតែមកជីវិតយើងនឹងវាវត្តសង្សារបានច្រើនណាស់ណាក្មួយចាសុចរិតអត់មានទេរាល់ថ្ងៃមួយថ្ងៃដឹងភូតប្រមាណដងទេលើខ្លួនយើងតែយើងសន្សំចាបានណាអួតថាខ្លួនអត់ចេះភូតខ្ញុំអត់ជឿចាយើងវត្តយើងហាក់ការ៉េនទិញគេមួយគីឡូមក10000ហើយមកលក់20000ឬ18000ហើយក៏ហាក់គេថាមកចំណេញតែ1000នឹងខុសធូតចាសេចក្តីសុចរិតរបស់មាននេះតែយើងសំសមអូនចាថ្ងៃនេះសុបាយតិចទៀតលោកមុនមកភ្លៀងហើយអ្នកនៅអ្នកណាតស៊ូបានតតមិនបានរត់ទេខ្ញុំមករត់ទេប៉ិនខ្ញុំដឹងថាតិចទៀតភ្លៀងមកហើយបាក់មេឃហើយដូចទៅជានឹងដែរចាអត់ទេភ្លៀងព្រោះតែបដាត្រែកអូអូនភ្លៀងមិនមែនមកពីណាទេតិចទៀតភ្លៀងមកអ្ហែងចាំមើលថាតែលោកយើងចាញ់ម្ដងលើភ្លៀងរត់ចោលគ្នាខ្លាចត្រូវទឹកពេលតែខ្ញុំតស៊ូចាខ្ញុំមករត់ទៅណាទេត្រូវអីក៏ត្រូវទៅបើតែបដាត្រែកអូតម្លាក់ទៅភ្លៀងមកហើយរត់ទៅណាហើយយើងមកចង់ជួបលោកចង់បានសេចក្តីសុខដូចលោកសម្ដែងធម៌ទេសនាថាលោកមុនទៅសម្ដែងធម៌ទេសនានៅព្រៃវែងអ្នកមកអត់ជួបនឹងបន់ឲ្យលោកមកហើយលោកមកអាហ្នឹងដាច់បន់លោកនៅណោះបាត់ហើយមិនជួបលោកក៏ទេវតានៅទីនេះដឹងថាយើងមកដែរតែខ្ញុំមក5ដងអត់ជួបតែខ្ញុំត្រេកអរទេវតានឹងនាំពាក្យនឹងទៅប្រាប់អង្គម្ចាស់គ្រូថាខ្ញុំនឹងមកដល់ទីនេះខ្ញុំជឿលើអញ្ចឹងបើឥឡូវមកសានេះខ្ញុំជោគជ័យហើយបានជួបលោកហើយចាឲ្យសុបាយចិត្តមីងដល់មក 100% 100% ហើយប៉ុន្តែតិចទៀតមកក៏ខ្ញុំមកទៅមកដែរមិនគេកូនមិនគេចាចាកូនចាចាចាអត់ទៅណាទេគឺនៅចាំគូមកចូលចឹងអរគុណច្រើនមីងអរគុណច្រើនបាទសូមគោរពដល់អ្នកគ្នាបាទបាទ